You're listening to Radio Free Asia. The following program is in Khmer. Ni chi cam bit tip sai vet chu a zi serai. Ni chi cam bit tip sai robot vet chu a zi serai chia phe sa khmer. Vet chu a zi serai som sva kum luong nen yeng teng o pi ratthani Washington nei saharat Amrit. បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទប៉ែនសុកមេតសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីខ្ញុំបាទមួងណារ៉េតក៏សូមជម្រាបសួរលោកអ្នកស្ដាប់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ16ខែផល្គុនឆ្នាំរកានៅប្រសាទពុទ្ធសករាជ2566ដែលត្រូវនឹងថ្ងៃទី11ខែមីនាគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តា
សមាជិកប្រសិទ្ធិអាមេរិកបញ្ជាក់ចំហជាថ្មីថានឹងធ្វើយ៉ាងណាឲ្យលោកហ៊ុនសែនទទួលខុសត្រូវចំពោះការបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជា មេធាវីលោកសំរៀងស៊ីស្នើឲ្យតឡាការអាមេរិកចាត់ការកុំបងអង្គយូក្នុងរឿងក្តីស្នើឲ្យក្រុមហ៊ុន Facebook បញ្ចេញឯកសារភស្តុតាងដែលលោកហ៊ុនសែនទិញ Likes រួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមុនណារ៉េតសូមជូនព័ត៌មានពីស្ដាសមាជិកប្រសិទ្ធិអាមេរិកដែលសកម្មនៅក្នុងការបដិសកម្មឲ្យមានសេចក្តីសម្រេចក្នុងប្រសិទ្ធិអាមេរិកដើម្បីដាក់ទណ្ឌកម្មទៅលើរបបលោកហ៊ុនសែនបានបញ្ជាក់ច
ដោយអះអាងថាខាងប្រសិទ្ធិអាមេរិកពីខាងគណៈបកទាំងពីរគឺគណៈបកប្រជាធិបតេយ្យនៅកម្ពុជាលោកឌីកដឺបិនសមាជិកប្រសិទ្ធិពីខាងគណៈបកប្រជាធិបតេយ្យបាននិយាយទៅកាន់ពលរដ្ឋខ្មែរនិងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅក្នុងពិធីជួបសំណេះសំណាលគ្នាមួយជាមួយប្រជាពលរដ្ឋនៅទីក្រុងឈីកាហ្គោរដ្ឋអ៊ីលីណយស៍កាលពីថ្ងៃទី10ខែមីនាម្សិលមិញនេះ ដោយអះអាងថាខាងប្រសិទ្ធិអាមេរិកពីខាងគណៈបកទាំងពីរគឺគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋនឹងខិតខំធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលអាមេរិកពិចារណាសេចក្តីសម្រេចដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនឲ្យបានឆាប់តាមដែលអាចធ្វើទៅបាន តើពលរដ្ឋអាមេរិកមានរឿងអីដែលត្រូវចំណាយប្រាក់បង់ពន្ធរបស់យើងទៅជួយដល់របបជិះជាន់ផ្ដាច់ការមួយដែលប្រព្រឹត្តទង្វើដ៏អាក្រក់ហួសហេតុដូច្នេះនោះម្ល៉េះហើយយើងបានរៀបចំឲ្យមានសេចក្តីសម្រេចជាបន្តបន្ទាប់ដើម្បីឲ្យរដ្ឋលេខាធិការក្រសួងការបរទេសអាមេរិកលោក លោកបន្តទៀតថានេះគឺជាវិធីដាក់សម្ពាធលើរបបលោកហ៊ុនសែនឲ្យឈប់ធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាលោកជឿជាក់ទៅលើការតស៊ូមតិនៅក្នុងការគៀកគរពលរដ្ឋខ្មែរនិងពលរដ្ឋសហរដ្ឋអាមេរិកនៅគ្រប់ទិសទីក្នុងការក្រោកតវ៉ានិងទាមទារឲ្យមានការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាហើយថាសហរដ្ឋអាមេរិក មានកតាបកិច្ចនៅក្នុងការធានាឲ្យមានសិទ្ធិសេរីភាពទាំងអស់នេះចំណែកឯកូនស្រីច្បងរបស់លោកកឹមសុខានិងជាមន្ត្រីជាន់ខ្ពស់ផ្នែកកិច្ចការសាធារណៈរបស់គណៈបកសង្គ្រោះជាតិកញ្ញាកឹមមនោវិជ្ជាដែលចូលរួមនៅក្នុងពិធីនោះដែរយល់ស្របថាតារាបណាមន្ត្រីនិងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅតែបន្តការតស៊ូមតិលើឆាកអន្តរជាតិហើយតារាបណាសហគមន៍អន្តរជាតិនៅតែបន្តគ្រប់គ្រងឲ្យមានទណ្ឌកម្មនិងការដាក់សម្ពាធលើរបប
ខ្ញុំស្ដាប់ការបកស្រាយរបស់ខាងអ្នកកណ្ដាលនិយាយថាក្រៅថាគេមិនខ្វល់គេមិនភ័យធម្មតាគេមិនដើរបង្ហាញថាគេទន់ជ្រាយទេគេមិនដើរបង្ហាញថាគេខ្លាចឬក៏គេសម្ពាធរបស់អន្តរជាតិនឹងប៉ះពាល់គេទេថាជាក់ស្ដែងប៉ះពាល់ហើយខ្ញុំមានសង្ឃឹមហើយខ្ញុំជឿថាដំណោះស្រាយប្រកបជាមានប្រសិនបើប្រសិនបើយើងនៅតែព្យាយាម ជំរុញឲ្យអន្តរជាតិបន្តដាក់សម្ពាធតទៅទៀតមែនថាយើងសង្ឃឹមថាយើងនៅស្ងៀមទេហើយជំរុញវាមានច្រើនកលៈច្រើនដំណាក់កាល
ក៏ប៉ុន្តែកញ្ញាកមនវិជ្ជាប្រមានថាបើនៅតែគ្មានដំណោះស្រាយក្នុងពេលឆាប់ឆាប់ខាងមុខនេះទេនោះការបោះឆ្នោតជាតិនីខែកក្កដានឹងគ្មានន័យអ្វីទាំងអស់ព្រោះការបោះឆ្នោតដែលគ្មានដៃគូប្រជែងដែលធំជាងគេតែមួយគត់បែបនេះនឹងគ្មានការទទួលស្គាល់លទ្ធផលបោះឆ្នោតនោះដែរ លោកឌីកដឺបិននិងសមាជិកប្រសិទ្ធភាពមួយរូបទៀតគឺលោកចនម៉ាខេនបានរួមគ្នាធ្វើសេចក្តីសម្រេចដែលត្រូវបានប្រសិទ្ធភាពអាមេរិកអនុម័តដោយស្នើឲ្យដាក់ទណ្ឌកម្មរដ្ឋាភិបាលលោកហ៊ុនសែនភ្លាមៗកាលពីក្រោយរបបលោកហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិបានសម្រេចជាលទ្ធផលការពីចុងខែកុម្ភៈកន្លងទៅនេះរដ្ឋាភិបាលសហរដ្ឋអាមេរិកបានសម្រេចកាត់ផ្តាច់ជំនួយជាផ្លូវការទៅរបបលោកហ៊ុនសែនដោយសារតែស្ថានភាពរំល
ដែលបានបង្កអត្តនកម្មបន្ថែមដែលឈានទៅដល់ការបង្កអត្របសម្បត្តិលោកហ៊ុនសែននិងក្រុមគ្រួសារនិងមន្ត្រីជាន់ខ្ពស់របស់លោកហ៊ុនសែន មិនតែប៉ុណ្ណោះសហរដ្ឋអាមេរិកបានព្រមមានរួចទៅហើយថានឹងឈានទៅដល់ការបញ្ឈប់ការអនុគ្រោះពន្ធនាំចេញផលិតផលវិស័យកាត់ដេរទៀតប្រសិនបើលោកហ៊ុនសែននៅតែមិនព្រមស្ដារស្ថានភាពអាក្រក់បច្ចុប្បន្នឲ្យវិលទៅរកភាពល្អដូចដើមវិញទេលោកដានៀងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកកម្ពុជាបានជួបចំណាត់ថ្នាក់ជាប្រទេសមានហានិភ័យបំណុលគួរឲ្យកត់សម្
ដើម្បីជួយផុតពីបំណុលចិនដើម្បីកុំឲ្យខ្លាចជាកូនជើងចិនសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណ បាទលោកអ្នកស្ដាប់ជាទីមេត្រីប្រជាពលរដ្ឋខ្មែរនៅឯទីក្រុងឡុងបិចដែលមិនពេញចិត្តទៅនឹងសម្ដីហឹង្សានិងការដឹកនាំរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានន้อมគ្នាដុតរូបទីងងរបស់លោកកាលពីថ្ងៃទី10ខែមីនាម្សិលមិញនេះ លោកប្រេតឌីយ៉ាងបានអះអាងនៅតាមបណ្ដាញសង្គម Facebook ថាពិធីដុតរូបទីងងរបស់លោកហ៊ុនសែននេះគឺចង់បង្ហាញឲ្យលោកហ៊ុនសែនឃើញកាន់តែច្បាស់ថាប្រជាពលរដ្ឋខ្មែរនៅឯនីយសមុទ្រមិនខ្លាចញញើតការគំរាមតាមវាយដល់ផ្ទះនោះឡើយម្យ៉ាងទៀតការរួមគ្នាក្រោកឡើងដូច្នេះគឺចង់បង្ហាញការគាំទ្រដល់ពលរដ្ឋខ្មែរអូស្ត្រាលីដែលគ្រោងដុតរូបទីងងលោកហ៊ុនសែននៅក្នុងថ្ងៃដែលលោកធ្វើទស្សនកិច្ចទៅចូលរួមប្រជុំព
ដែលបានចូលរួមក្នុងការដោះលែងលោកហ៊ុនសែនពីការឃុំឃាំងនៅក្នុងគុកឃ្មោះដែលបានប្រព្រឹត្តបទល្មើសដោយសារលោកហ៊ុនសែនបានយកពិធីដុតរូបទីមងលោកហ៊ុនសែននោះដើម្បីទាមទាររកយុត្តិធម៌ជូនលោកកឹមសខានិងគណៈបកសង្គ្រោះជាតិដែលត្រូវបានរបបលោកហ៊ុនសែនរំលាយចោល ចំណែកឯពលរដ្ឋខ្មែរនៅទីក្រុងហ្វីឡាដែលហ្វ្យារដ្ឋផេនស៊ីលវ៉ានីយ៉ាសហរដ្ឋអាមេរិកនេះដែរនឹងរៀបចំពិធីដុតរូបទីមងលោកហ៊ុនសែននៅថ្ងៃទី17ខែមីនាគឺនៅចំថ្ងៃប្រជុំធំនៅអូស្ត្រាលីដែលលោកហ៊ុនសែនគ្រោងទៅចូលរួមនោះ ការនាំគ្នាដុតរូបទីមងរបស់លោកហ៊ុនសែននេះកាន់តែក៏ក្រើកឡើងក្រោយពេលដែលលោកហ៊ុនសែនខឹងក្រេវក្រោធយ៉ាងខ្លាំងប្រកាសថានឹងតាមវាយដល់ផ្ទះអ្នកណាហ៊ានដុតរូបគាត់ក៏ប៉ុន្តែពលរដ្ឋខ្មែរនៅក្រៅប្រទេសមិនខ្លាចញញើតនឹងការគំរាមនេះទេហើយនាំគ្នាដុតរូបលោកហ៊ុនសែនជាបន្តបន្ទាប់ ក្រោយមកលោកហ៊ុនសែនបានប្រកាសថាការដុតរូបនេះគ្មានប្រសិទ្ធភាពនោះទេគឺបើចង់ឲ្យស័ក្តិសិទ្ធគឺទាល់តែនាំគ្នាដុតឬក៏វាយបំផ្លាញរូបនាគនៅតាមទីវត្តអារាមព្រោះលោកកើតឆ្នាំរងសន្និសីទអន្តរជាតិមួយនៅសាកលវិទ្យាល័យអូស្ត្រាលីកាលពីថ្ងៃទី9ខែមីនាស្ដីពីស្ថានភាពនយោបាយដុនដាបនៅកម្ពុជានិងឈ្មោះទៅរកការបោះឆ្នោតឆ្នាំ2013បានជជែកផលផុស អំពីការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជារបស់របបក្រុងភ្នំពេញសន្និសីទដែលរៀបចំឡើងដោយអង្គការទីហ្វារបស់ឥណ្ឌូនេស៊ីក៏ធ្វើរបាយការណ៍រួមមួយផ្ញើទៅរដ្ឋាភិបាលអូស្ត្រាលីដើម្បីជំរុញឲ្យលោកហ៊ុនសែនដឹកនាំប្រទេសឲ្យវិលមកគោរពលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញនៅពេលដែលលោកចូលរួមកិច្ចប្រជុំអាស៊ានអូស្ត្រាលីនៅថ្ងៃទី12និងទី13ខែមីនាខាងមុខនោ
រួមមានស្ថាបនិកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងជាអតីតរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោកការ៉ិតអ៊ីវ៉ាន់សអ្នកស្រីមូសុកហួរអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកបណ្ឌិតឡាម៉ុងហៃអ្នកវិភានយោបាយតំណាងរាជអូស្ត្រាលីលោកហុងលីមនិងតំណាងអង្គការសង្គមស៊ីវិលនិងអ្នកសារព័ត៌មានមកពីប្រទេសកម្ពុជារួមនឹងបញ្ញវន្តជាច្រើនរូបផ្សេងទៀត សូមលោកអ្នកនាងស្ដាប់បទសម្ភាររវាងលោកទីនសាការ្យានិងអ្នកស្រីមូសុកហួរដែលអ្នកស្រីបានចូលរួមនៅក្នុងសន្និសីទនេះដូចតទៅសូមជម្រាបសួរអ្នកស្រីមូសុកហួរបាទចាសសូមជម្រាបសួរចាបាទលោកជំទាវអាចបញ្ជាក់បន្ថែមអំពីកិច្ចប្រជុំនេះមើលតើលទ្ធផលនៃកិច្ចប្រជុំនេះបានអីខ្លះដែរបាទ លទ្ធផលគឺយើងឯកភាពគ្នាថាលទ្ធិប្រជាធិបតេយ្យនៃប្រទេសកម្ពុជាយើងចូលទៅដល់ สถานการณ์มวยแต่ทุกคนนะคือลัทธิประชาธิปไตยในประเทศกัมพูชาคือสลับได้ก็เป็นแต่ยื่นเติร์ดแต่มีนกับตะปกัดมีนตัวเนตีมีนสัมพันธ์อย่างเงี้ยในขนมการทั่วการรู้หลังมิงในลัทธิประชาธิปไตยในประเทศกัมพูชาแต่ยื่นยกให้กองเครือที่กรุงปารีสเจียโกเอกสารโกเฮ้ยในประเทศออสเตรเลียคือจิตปฏิ មួយក្នុងចំណោមប្រទេសដទៃទៀតដែលបានមានទួលនីតិដ៏សំខាន់នៅពេលរៀបចំឲ្យមានកិច្ចប្រជុំកិច្ចប្រជុំនៅធម្មតាតាំងពីម្សិលមិញមានស្ថាបនិកនៃកិច្ចប្រជុំកិច្ចប្រជុំប៉ារីប្រចាំប្រទេសអូស្ត្រាលីគឺអតីតរដ្ឋមន្ត្រីក្រសួងការបរទេសលោក การตัวคอตรในแต่จะหัตถลิกาในแต่กิจตรงที่ติดของปารีมายามเทียดยืนเคยท้าการคอมเพลซิตรงปารีนี่คือเชี่ยการตัวคอตรในหัตถลิกให้ก็เป็นแต่ยืนหัตถลิกให้มือจำนวนแต่ตัวคอตรให้ได้ตัวนิติสำคัญเชียงหัตถลิกให้ต่อไปเกี่ยวรวมคือประเทศ อินโดนีเซียในประเทศบารังได้เชี่ยสหประเทศในสันติสันติภาพในประเทศสำหรับประเทศกัมพูชาเองแต่เชี่ยแต่ต่อการจุกการประเทศติดตรงปารีนั่นเองกังออสซาลีมีนาติดทมจากฮาร์บานเชี่ยการประชุมยื่นคือในประเทศออสซาลีเลือกปฏิทินคือประเทศออสซาลีเชี่ยมาจับเตะในการประชุม อาซีและกลุ่มปูนในสัปดาห์คราวในที่กรุงซิดนีย์และอาเซียนแต่มูลคืออันเชื่อมเอาจะไปโชว์ร่วมในการจำนวนต่อสำคัญนี้ที่ไม่คือประเทศออสเตรเลียคือเชื่อเลือกลำบงหายเชื่อสมาชิกในกรมประชาสัมพันธ์ในองค์การสหประชาชาติในเจเนว บาทแต่ตัวในที่ในออสเตรเลียแต่ไปในสำคัญนะสำหรับออสเตรเลียจับติดเทียนกาตัวตัวหายของหายครูนถักครูนในแต่เฉียบมัดสำหรับปฏิกิริยาปฏิกิริยาแต่เฉียบมัดในเนี่ยประเทศตะไบมันแมนมัดดำไปโจรวมในขนมกาสลับในประเทศตะไบในปฏิกิริยาปฏิ បាទបញ្ហាសំខាន់មួយទៀតដូចលោកជំទាវមានប្រសាសន៍មិនថាប្រទេសហាក់លេខីនឹងក៏ជាអ្នកចូលរួមនៅការធ្វើខុសត្រូវទៅលើកិច្ចព្រមព្រៀងដែរទៅលើអ្វីដែលរដ្ឋាភិបាលរបបលហ៊ុនសែនកំពុងតែធ្វើនៅពេលបច្ចុប្បន្ននេះដែរហើយនៅក្នុងសន្និសីទម្សិលមិញនេះគឺជាខ្លាំងមែនទែនអំពីបញ្ហាអាសានគិនយោបាយដណ្ដាបនៅកម្ពុជាដែលរងការបំផ្លាញដោយរបបលហ៊ុនសែននេះតើអ្វីជាកន្លឹះសំខាន់មួយទៀតដែល แต่งประเทศจีฮัดเล็กให้ในกิจกรมเปลี่ยนสันแต่เพียบปริพองแต่งองค์สันสัตย์แต่งมูลได้ระบาดตายยับดังทางองค์การที่ฝ่าได้เชี่ยองค์การระบอบอินโดนีเซียพองนุกจีเนียริบจอมสหการจมวยสกอบวิชัยมวยในออสเตรเลียนั่งตาเกินนั่งเธอเอาไว้เชี่ยจำเพียบมันตอบเด็ดบ้างยื่นมาชุบจมเกลียนในออสเตรเลียนั่งก็เชี่ยกิจกรรมแรงจิตใจมวยไหนสำหรับการประเทศแต่ในลำบากคือเมียนแต่งอินโดนีเซีย เมียนแต่งเจ็บปนจังให้บางเชียยื่นเติร์ดแต่บนโต้สำเร็จมายื่นให้บางให้ท้าสังคมสีเบลกระดิเนี่ยนโยบายกระดิเนี่ยตำนางเรียกกระดิเนี่ยพร้อมแต่งเนี่ยวิพีไอกระดิในขนมลำปอนแต่งบุเกี่ยวร่วมกำหนดโยกบอลเนี่ยท้าเติร์ดแต่สังกัดอ่อยทุน ទៅលើការត្រឡប់មកវិញនៅស្ថានភាពការ
ហើយសូមស្រាប់មួយដើម្បីឲ្យមានការបោះឆ្នោតឲ្យត្រឹមត្រូវសេរីនិងយុត្តិធម៌នៅប្រទេសកម្ពុជានេះគឺគេនឹងជំរុញបន្តទៅទៀតហើយសូមឲ្យឈានរហូតទៅដល់ប្រទេសនីមួយៗដាក់វិធានការដល់ទម្ងន់ដូចជានៅសហគមន៍អឺរ៉ុបគេបានធ្វើជំហាននឹងហើយនៅសហរដ្ឋអាមេរិកគេបានចូលដល់ជំហាននឹងហើយគឺនៅក្នុងការដាក់ កម្មជាតាមតតិកាក្តីមិនហើយនឹងកិច្ចការដល់ទេទៀតតែគេអាចធ្វើបាននៅប្រទេសនីមួយៗឬតំបន់នីមួយៗយើងនឹងសូមឲ្យទទួលហើយទទួលទៀតពីព្រោះស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាធ្ងន់ធ្ងរណាស់ដូចជាការបាញ់សម្លាប់ប្រជាពលរដ្ឋនៅខេត្តក្រចេះថ្ងៃទី8មីនានេះគឺបង្ហាញឲ្យឃើញថាមិនលោកហ៊ុនសែនមិនដកខ្លួនចេញពីការ យកកម្លាំងប្រដាប់អាវុធនៅក្នុងការបំពេញរដ្ឋសិទ្ធិសេរីភាពប្រជាពលរដ្ឋជាពិសេសនៅក្នុងរឿងកាប់ព្រៃឈើហើយនិងរឿងទន្ទ្រានយកដីធ្លីពីប្រទេសប្រជាពលរដ្ឋនេះគឺជាការមួយជាក់ស្ដែងបន្តទៀតដែលយើងត្រូវជំរុញបន្តទៅទៀតហើយយើងត្រូវជំរុញទៅដល់អង្គការសហប្រជាជាតិទៀត បាទការអំពាវនាវឲ្យចាត់វិធានការជាបន្តនៅពេលនេះតើអង្គសន្និសីទទាំងមូលមានដាក់លក្ខខណ្ឌណាមួយទេពោលថាយ៉ាងមើលអំពីដំណើរការនៃការបោះឆ្នោតអ្វីដែលរដ្ឋាភិបាលលោកហ៊ុនសែនបានដាក់កំណត់នៅក្នុងខែកក្កដាខាងមុខហើយឥឡូវហ្នឹងគឺចូលខែមីនាចូលជិតដល់ហើយយើពេលក្រីមែនតើមានការដាក់កំណត់ថាត្រូវតែឲ្យរបបលោកហ៊ុនសែនហ្នឹងគោរពនៅកិច្ចព្រមព្រៀងសន្តិភាពក្នុងប៉ារីសបើឲ្យមានគណៈបកសង្គ្រោះជាតិចូលរួមបោះ
ហើយនឹងគោលជោបមួយដែលឯករាជ្យទេគង់សង្ឃឹមឡើយ បាទបើយើងមើលពីសន្និសិទ្ធនេះគឺគេនិយាយអំពីស្ថានភាពនយោបាយដំដាបនៅកម្ពុជាហើយចំពោះតរការរបស់ឆ្នោតឆ្នាំ2018ហើយអង្គសន្និសិទ្ធដែលមកចូលរួមនឹងគឺមកពីតំណាងពីស្ថាប័នផ្សេងៗក៏មកពីប្រទេសផ្សេងៗដែរតើមានខមមិនដតីទៀតដែលចូលរួមលើកនៅក្នុងអង្គសន្និសិទ្ធនេះគេផ្ដោតទៅលើបញ្ហាអ្វីផ្សេងទៀតសំខាន់នៅពេលបច្ចុប្បន្នក្រៅពីនេះ ការបោះឆ្នោតពីបន្ទាប់ប្រាំបីមិនសេរីមិនយុត្តិធម៌ទេគ្មានការចូលរួមពីគណៈបក្សសង្គ្រោះជាតិទេសរីរដ្ឋាភិបាលក្រោយពីបោះឆ្នោតពីបន្ទាប់ប្រាំបីគឺជារាជរដ្ឋាភិបាលមួយដែលមិនស្របច្បាប់ដូច្នេះថាប្រទេសជាហត្ថលេខីនឹងត្រូវមានបន្ទុកមួយទៀតដែរបើសិនជាមិនចាត់វិធានការនៅឆ្នាំនៅពេលនេះដើម្បីឲ្យមានការបោះឆ្នោតសេរីត្រឹមត្រូវនៅយុត្តិធម៌ទេដល់ពេលរាជរដ្ឋាភិបាលពីបន្ទាប់ប្រាំបីប្រសូតចេញពី
ចេញពីការបោះឆ្នោតមន្ត្រីនឹងជាទីធ្លាប់នៅឆ្នាំ2018លក្ខខណ្ឌការសម្ងួននោះរដ្ឋធម្មនុញ្ញជាហើយបានជាយើងបង្ហាញចុងក្រោយគឺជំរើសចុងក្រោយរបស់ពេលនិស្សិតនេះយើងបាននិយាយគ្នាហើយគឺយើងត្រូវតែរកវិធីនៃការចឹងហើយបានយើងទទួលសូមឲ្យប្រទេសប្រជាធិបតេយ្យអូស្ត្រាលីចាត់វិធីនៃការនៅពេលនេះគឺយើងទទួលសូមឲ្យ เตรียมลักษณะឲ្យហើយកុំឲ្យប្រទេសកម្ពុជាយើងហេតុដំណើររហូតទៅដល់ឯកភាពឯកោក្រោយពីបោះឆ្នោត2018បើសិនជារាជរដ្ឋាភិបាលថ្មីមកមានការជាខិតបាក់ពីបានមួយដែលមិនប្រសុទ្ធចេញពីខាងពាក់នៃប្រជាពលរដ្ឋទេនោះទំហំនៃការដំណោះស្រាយនោះរឹតតែធ្ងន់ទៅទៀតគឺ ចូលទៅដល់ភាពឯកោនៃប្រទេសជាតិយើងហើយយើងមិនចង់ឲ្យឃើញចឹងទេហើយអ្នកដែលវិភាគក៏គេយល់ឃើញថារបៀបនេះដែរហើយបើសិនជាប្រទេសកម្ពុជាយើងឯកោ
នៅក្រៅពីពីព័ន្ធ18នេះទីបាត់ឆ្នោតនោះហើយវាមិនត្រឹមតែខ្លាយទៅជាការបាត់បង់នៅលទ្ធិប្រជាធិបតេយ្យនៃប្រទេសកម្ពុជាទេវាខ្លាយទៅជាសភាពការអសន្តិសុខជានយោបាយសេដ្ឋកិច្ចធ្ងន់ធ្ងរនៅក្នុងតំបន់ទៅទៀតបាទសូមអរគុណច្រើនលោកជំទាវមុនសុហួរសូមអរគុណបាទសូមជម្រាបលាបាទចាសូមអរគុណជម្រាបលាចា បានលោកអ្នកស្ដាប់ជាទីមេត្រីមេធាវីការពារក្តីឲ្យប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីស្នើឲ្យតុលាការអាមេរិកចាត់ការកំបងអង្យូនៅក្នុងរឿងក្តីដែលលោកសំរងស៊ីស្នើឲ្យក្រុមហ៊ុន Facebook បានដាក់ទៅតុលាការកាលពីថ្ងៃទី7ខែមីនាក្រោយពីក្រុមហ៊ុន Facebook ស្នើឲ្យតុលាការកំចាត់ការលើបណ្ដឹងលោកសំរងស៊ីដោយសារតែសំណើសុំឲ្យបង្ហាញភស្តុតាងនោះមានទំហំធំនិងមានភាពទូលំទូលាយខ្លាំងពេកដែលជាការដាក់សម្ពាធខ្លាំងដែលមិនចាំបាច់ទៅលើការប្រាស្រ័យទន់ធានរបស់ក្រុមហ៊ុន Facebook ក្នុងការឆ្លើយតបទៅនឹងបណ្ដឹងនេះនិងម្យ៉ាងទៀតការបង្ហាញព័ត៌មានសម្ងាត់ណាមួយអាចប៉ះពាល់ដល់ការសម្ងាត់ផ្នែកពាណិជ្ជកម្មនិងទំនាក់ទំនងរបស់អាមេរិកជាមួយនឹងរដ្ឋបរទេសដែលជាកម្មវត្ថុនៃបណ្ដឹងនេះ មិនតែប៉ុណ្ណោះក្រុមហ៊ុន Facebook អះអាងបន្ថែមថាការបង្ហាញព័ត៌មានសម្ងាត់ណាមួយវានឹងប៉ះពាល់ដល់ច្បាប់អាមេរិកផងដែរទោះជាយ៉ាងនេះក្តីមេធាវីការពារក្តីអលោកសំរងស៊ីអះអាងថាក្រុមហ៊ុន មយ៉ាងទៀតមេធាវីការពារក្តីលោកសំរងស៊ីអះអាងថារឿងក្តីនេះគ្មានលក្ខណៈទូលាយខ្លាំងពេកដោយការអះអាងរបស់មេធាវីក្រុមហ៊ុន Facebook នោះទេមិនតែប៉ុណ្ណោះក្រុមហ៊ុន Facebook ក៏ធ្លាប់បញ្ចេញឯកសារភស្តុតាងទៅតាមការទាមទាររបស់ភាគីដើមបណ្ដឹងជាច្រើនករណីរាប់មិនអស់រួចមកហើយ ជាចុងក្រោយមេធាវីការពារក្តីលោកសំរងស៊ីអះអាងនៅក្នុងសារណាតបរបស់ខ្លួនថាក្រុមហ៊ុន Facebook មិនរងសម្ពាធខ្លាំងដែលមិនចាំបាច់ដោយការអះអាងនៅក្នុងការបង្ហាញឯកសារភស្តុតាងតាមការស្នើសុំរបស់ភាគីលោកសំរងស៊ីនោះឡើយកាលពីដើមខែកុម្ភៈកន្លងទៅនេះមេធាវីអន្តរជាតិ 3 រូបកំពុងតែដំណាងក្តីឲ្យអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីដែលដាក់ពាក្យប្តឹងទៅក្រុមហ៊ុន Facebook នៅតុលាការអាមេរិកនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាដើម្បីទាមទារឲ្យក្រុមហ៊ុនយ៉ាផ្នែកបណ្ដាញសង្គមមួយនេះបង្ហាញភស្តុតាងទាំងឡាយណាដែលពាក់ព័ន្ធទៅនឹងលោកហ៊ុនសែននិងគូកនដែលប្រើទំព័រ Facebook នៅក្នុងការបោកបន្លំរាជមច្ឆាឆ្នោតដោយការទិញ Likes និងរំលោភសិទ្ធិមនុស្សផ្សេងៗ បាល់លូនអ្នកនាងជាទីមេត្រីមន្ត្រីអង្គការសហប្រជាជាតិនិងមន្ត្រីសិទ្ធិមនុស្សអន្តរជាតិអំពាវនាវឲ្យបើកការស៊ើបអង្កេតជាបន្ទាន់នៅក្នុងករណីហឹង្សាលើប្រជាពលរដ្ឋដែលតវ៉ាដីធ្លីនៅខេត្តក្រចេះនេះក្រោយការបង្ក្រាបដោយហឹង្សាប្រជាពលរដ្ឋមួយចំនួនបានសម្ងំលាក់ខ្លួននៅក្នុងព្រៃនិងអ្នកខ្លះទៀតគេចខ្លួនមួយរយៈព្រោះតែភ័យព្រួយពីសវត្ថិភាពក្រោយពេលដែលអាជ្ញាធរបានពង្រាយកម្លាំងសមត្ថកិច្ចឃ្លាំ
ដែលបានចេញសេចក្តីថ្លែងការណ៍ជាមួយនឹងអង្គការសហប្រជាជាតិនៃការកាសែតអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាអ្នកស្រីរ៉ូណាស្មីតសម្ដែងក្តីព្រួយបារម្ភយ៉ាងក្រៃលែងជុំវិញព័ត៌មានអំពីការបាញ់ប្រហារទៅលើប្រជាពលរដ្ឋអ្នកតវ៉ាចំនួនដីធ្លីនៅឯខេត្តក្រចេះនេះអ្នកស្រីស្នើឲ្យមានការស៊ើបអង្កេតជាបន្ទាន់មួយទៅលើករណីនេះ ហើយអ្នកស្រីក្រានរំលឹករបបលោកហ៊ុនសែនឲ្យគោរពសិទ្ធិមនុស្សព្រោះសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍសង្គមប្រកបដោយចីរភាពអាចកើតឡើងទៅបានដោយមិនអាចខ្វះការគោរពសិទ្ធិមនុស្សជាមូលដ្ឋាននេះបានឡើយចំណែកឯមន្ត្រីជាន់ខ្ពស់ផ្នែកឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិក៏យល់ស្របឲ្យមានការស៊ើបអង្កេតជាបន្ទាន់នេះដែរនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាត
ពិតជាមានសារៈសំខាន់បំផុតដើម្បីរកឲ្យឃើញអ្នកដែលពាក់ព័ន្ធក្នុងអំពើហង្សានេះលោកស្នើឲ្យការស៊ើបអង្កេតនោះត្រូវតែធ្វើឡើងដោយក្រុមឯករាជ្យដែលមានការចូលរួមពីខាងការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាដែលពេលនេះកំពុងតែមានវត្តមានរបស់អ្នកស្រីរ៉ូណាស្មីតស្រាប់ ការស៊ើបអង្កេតត្រូវតែរកឲ្យឃើញថាតើហេតុអ្វីបានជាកងកម្លាំងប្រដាប់អាវុធមានវត្តមាននៅកន្លែងតវ៉ាដោយប្រជាពលរដ្ឋសាមញ្ញនិងថាតើកងកម្លាំងប្រដាប់អាវុធទាំងនោះទៅការពារឲ្យក្រុមហ៊ុនឯកជនឬទៅការពារក្រុមគ្រួសារឬបព្វពួករបស់អ្នកមានអំណាចដូចជាលោកហ៊ុនសែនជាដើមនោះ
លោកប្រែតអាដាមស៍លើកឡើងបន្ថែមទៀតថាបើទោះបីជាពលរដ្ឋតវ៉ាបិទផ្លូវក៏អាជ្ញាធរមិនត្រូវប្រើអំពើហិង្សាទៅលើពួកគាត់នោះដែរព្រោះពលរដ្ឋមានសិទ្ធិជាមូលដ្ឋាននៅក្នុងការតវ៉ាដោយសន្តិវិធីណាមួយ So those are all the questions that need to be answered. And of course, បញ្ហាទាំងអស់នឹងឯងហើយគឺជាអ្វីដែលត្រូវស៊ើបអង្កេតរកឲ្យឃើញនោះតាមពិតទៅអាជ្ញាធររបបលោកហ៊ុនសែន គ្មានប្រវត្តិបើកការស៊ើបអង្កេតណាមួយដែលឯករាជ្យនឹងគួរឲ្យជឿទុកចិត្តបាននោះទេដូច្នេះហើយទើបការស៊ើបអង្កេតនេះត្រូវតែធ្វើឡើងដោយអង្គការសហប្រជាជាតិបើគ្មានអន្តរាគមន៍ពីអង្គការសហប្រជាជាតិទេគុំសង្ឃឹមថានឹងមានលំរយពីហេតុការណ៍ពិតដែលបានកើតឡើងនោះហើយតើ អាញាធរខ្មែរឯណោះមិនបានបង្ហាញអំពីការបើកការស៊ើបអង្កេតឯករាជ្យណាមួយនៅឡើយនោះទេផ្ទុយទៅវិញអាញាធរបានដាក់កម្លាំងសមត្ថកិច្ចឃ្លាំមើលពលរដ្ឋនិងតាមដានពលរដ្ឋណាដែលផ្ដល់ព័ត៌មានឲ្យប្រព័ន្ធផ្សព្វផ្សាយពីការប៉ះទង្គិចរវាងពលរដ្ឋនិងអាញាធរដែលបណ្ដាលឲ្យមនុស្សស្លាប់និងរបួសជាច្រើននាក់និងមួយចំនួនបាត់ខ្លួនកាលពីថ្ងៃទី8ខែមីនាដែលកើតឡើងជុំវិញវិវាទដីធ្លីរបស់ប្រជាពលរដ្ឋជាមួយ
ដោយសារតែការដូចតទៅថ្លៃនៅក្នុងលក្ខខណ្ឌសមបញ្ចេញឈ្មោះនៅថ្ងៃទី9ខែមីនានេះឲ្យដឹងថាអ្នកភូមិភាគច្រើនខ្លាចរអាពីការបង្ក្រាបដល់សហការរបស់អាជ្ញាធរនិងកំពុងតែរត់គេចខ្លួនហើយមួយចំនួនទៀតកំពុងតែសម្ងំនៅក្នុងផ្ទះព្រោះខ្លាចអាជ្ញាធរចាប់ខ្លួន ប្រវត្តិដដែលរូបនេះបានបញ្ជាក់ទៀតថាម្តុលពេលនេះផ្ទះប្រជាពលរដ្ឋប្រមាណ200ខ្នង ត្រូវអាជ្ញាធរដុតកំទេចចោលដោយលើកហេតុផលថាប្រជាពលរដ្ឋសាងសង់លំនៅឋានទាំងនេះនៅលើដីរបស់ក្រុមហ៊ុនវៀតណាមទោះជាយ៉ាងនេះក្តីពលរដ្ឋរូបនេះបដិសេធមិនផ្តល់ព័ត៌មានដល់អាស៊ីសេរីពីតួលេខនៃអ្នកស្លាប់និងរបួសនោះទេព្រោះបារម្ភខ្លាចអាជ្ញាធរចាប់ខ្លួននិងធ្វើទុកបុកម្នេញមកលើរូបគាត់ ទីបើការណាដែលខ្ញុំមានទឹកបត់សម្ភារនឹងទៀតខ្ញុំមិនដឹងតែងាប់មិនដឹងតែរស់បើសិនណាយកខ្ញុំទៅដាក់កន្លែងទឹកនារីថាឲ្យខ្ញុំមានទឹកនារីឆ្លើយឲ្យត្រូវរួចមកម៉ាត់គ្រក់មកម៉ាត់មកគាត់ឲ្យខ្ញុំឆ្លើយតើក៏ខ្ញុំឆ្លើយត្រូវដែរទោះជាយ៉ាងនេះក្តីសាក់សីដែលឃើញហេតុការណ៍បាញ់ប្រហារនេះបានប្រាប់អាស៊ីសេរីកាលពីយប់ថ្ងៃទី8មីនាថាការបង្ក្រាបនោះបានបណ្ដាលឲ្យប្រជាពលរដ្ឋស្លាប់ន
ដំណាំកៅស៊ូមេមុតរបស់កូនស្រីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺអ្នកស្រីហ៊ុនម៉ាណាទទួលសិទ្ធិវិនិយោគដាំដំណាំឧស្សាហកម្មកៅស៊ូចាប់តាំងតែពីឆ្នាំ2008នៅលើផ្ទៃដីជិត 10,000 ហិកតានៅក្នុងស្រុកស្នួលខេត្តក្រចេះសម្រាប់កិច្ចសន្យារយៈពេល50ឆ្នាំក៏ប៉ុន្តែក្រុមហ៊ុននេះបានផ្ទេរសិទ្ធិឲ្យក្រុមហ៊ុនវៀតណាមគ្រប់គ្រងវិញកាលពីឆ្នាំ2015កន្លងទៅនេះមុនឆ្នាំ2005 ដីសម្បត្តិសេដ្ឋកិច្ចមេមត់គឺជាតំបន់ដែនជំរកសត្វព្រៃស្រុកស្នួលលាតសន្ធឹងនៅលើផ្ទៃដីចំនួនជាង10,000ហិកតានៅក្នុងស្រុកស្នួលខេត្តក្រចេះជាប់ព្រំប្រទល់ខេត្តមណ្ឌលគិរីតំបន់នោះសម្បូរដោយព្រៃស្រោងនិងជាជំរកសត្វកម្ររស់នៅតែនៅគ្រាដែលមានវត្តមានក្រុមហ៊ុនកូនស្រីលោកហ៊ុនសែនតំបន់នោះបានក្លាយទៅជាជំរកអាជីវកម្មឈើដ៏កក្រើកបង្កឲ្យព្រៃរលាយទាំងស្រុងហើយបច្ចុប្បន្នគ្រប់គ្រងដោយក្រុមហ៊
ថាគ្មានមនុស្សស្លាប់នៅក្នុងការប៉ះទង្គិចគ្នារវាងអាជ្ញាធរនិងពលរដ្ឋនោះទេការប៉ះទង្គិចនោះមានតែមនុស្សប្រាំបួននាក់ប៉ុណ្ណោះរងរបួសក្នុងនោះប្រាំពីរនាក់ជាសមត្ថកិច្ចអាជ្ញាធរខេត្តបញ្ជាក់ថានៅក្នុងការប៉ះទង្គិចនោះគឺដោយសារតែប្រជាពលរដ្ឋតវ៉ាបិទផ្លូវជាតិលើចិត្តសប្រាំមួយហើយក្រុមអាជ្ញាធរបានសម្របសម្រួលតែពលរដ្ឋបដិសេធនិងបានប្រើហិង្សាលើក្រុមអាជ្ញាធរដោយប្រើកាំបិតជំពាមនិងកំភ
ពលរដ្ឋអាអាងថាសមត្ថកិច្ចបានផ្លាស់ការពិតពលរដ្ឋអាអាងថាសមត្ថកិច្ចបានដកហូតទូរស័ព្ទដៃរបស់ពួកគាត់ដែលថតបានអ្នកស្លាប់នៅក្នុងហេតុការណ៍នោះនិងបានដឹកសាកសពទៅលាក់ទុកដើម្បីបំបត្តិភ័ស្តុតាងនិងកិច្ចវេសពីការទទួលខុសត្រូវមេឃុំពីធ្នូលោកប៉ងវិនអះអាងថាគ្មានមនុស្សស្លាប់នៅក្នុងព្រឹត្តិការណ៍តវ៉ានោះទេមានតែអ្នករបួសហើយរថយន្តសង្គ្រោះរបស់អាជ្ញាធរបានដឹកជនរងគ្រោះទៅមន្ទីរពេទ្យភ្
ដែលបានបង្កឡើងដោយរដ្ឋាភិបាលថ្មីៗកន្លងទៅនេះលោកបញ្ជាក់ថាវិវាទដីធ្លីនេះកើតឡើងដោយសារពលរដ្ឋនាំគ្នាចាប់ដីរបស់ក្រុមហ៊ុនរស់នៅនិងកាប់ព្រៃទន្ទ្រានយកជាកម្មសិទ្ធិទើបអាជ្ញាធរតែងតែចុះអនុវត្តច្បាប់ដូច្នេះជារោគតែបាត់មនុស្សបាត់ដី
ມັນເດີ້ລະຮອດຈະໄດ້ເອົາຖ້າເຄີຍຈະມາເຄີຍຍິດສະຫມົດຈະຕາປຽຍຕະມືຕະຮອດເຄີຍມີບໍ່ກໍຢູ່ຕະມືອັນມີຖ້າກະໃບນີ້ຖ້າຕາປີນີ້ຍັງວ່າຕຽງຕະມືເອົາຕະມືອັນເຄີຍມີກະເປແນ່ນອນປຽສະມາຄົມກາປຽສິດມະນຸດອັດ 66សង្សានករណីប្រាប់ថាសមាគមអាត់ហុកក៏ពុំទាន់រកឃើញតួលេខនៃអ្នកស្លាប់និងអ្នករបួសនៅក្នុងការប៉ះទង្គិចគ្នានេះនៅឡើយដែរត្បិតអាជ្ញាធរនិងពលរដ្ឋកំពុងតែប្រទីនប្រទងគ្នាបញ្ជាក់អំពីចំនួនអ្នកស្លាប់និងអ្នករបួសនៅក្នុងករណីនេះ តែយ៉ាងណាក៏ដោយលោកថាសមាគមអាត់ហុកកំពុងតែស៊ើបអង្កេតពីការប្រើប្រាស់អាវុធរបស់សមត្ថកិច្ចថាតើវាសមស្របតាមផ្លូវច្បាប់ឬយ៉ាងណា ស្របពេលដែលមានប្រជាពលរដ្ឋមួយចំនួនរងរបួសធ្ងន់ក្នុងអំឡុងពេលតវ៉ានោះលោកចាត់ទុកការដោះស្រាយវិវាទដោយប្រើអំពើហិង្សាពុំមែនជាយន្តការត្រឹមត្រូវតាមផ្លូវច្បាប់នោះទេ ដែលអាចជួយពិភាក្សាឬក៏ថាមានតពុះស្នាមនឹងយ៉ាងម៉េចឲ្យវាច្បាស់លាស់ដូច្នេះយើងក៏ថាបើសិនជាមានតែមានរបៀបនៃការឡើងនោះគឺគាត់ត្រូវពិភាក្សាអញ្ចឹងគួរទៅចាត់វិធានការដើម្បីឲ្យពួកគាត់នឹងរៀនចារឬក៏ឲ្យសកម្មភាពបែបហ្នឹងកុំឲ្យកើតមាននៅក្នុងប្រទេសកម្ពុជាទៀតព្រោះយើងគិតថាការប្រើប្រាស់ហិង្សាមិនមែនជាមធ្យោបាយដោះស្រាយទេ ទោះជាយ៉ាងណាក៏ដោយក្រុមប្រជាពលរដ្ឋប្រតិកម្មទៅនឹងប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនដែលថាក្រុមប្រជាពលរដ្ឋប្រើកំភ្លើងឆ្នៃកំបិតដំបងនិងចម្ពាមកៅស៊ូជាដើមតតដៃជាមួយសមត្ថកិច្ចដែលប្រជាពលរដ្ឋចាត់ទុកការចោទដូច្នេះថាគឺជារឿងមិនពិតទេគឺសមត្ថកិច្ចបានយកកំភ្លើងបាញ់រះមកលើប្រជាពលរដ្ឋមុនទើបពលរដ្ឋទាញដុំថ្មចម្ពាមកៅស៊ូនិងដំបងដើម្បីការពារខ្លួនតែប៉ុណ្ណោះ បានលោកអ្នកនាងជាទីមេត្រីអាស៊ីសេរីផ្ដល់នៅព័ត៌មានគួរជាទីទុកចិត្តហើយទាន់ហេតុការណ៍ដល់ប្រជាជននៅក្នុងប្រទេសតំបន់អាស៊ីដែលប្រព័ន្ធផ្សព្វផ្សាយត្រូវបានរដ្ឋាភិបាលរឹតបន្តឹងនៅក្នុងស្ថានភាពនៃការរដ្ឋបတ်សិទ្ធិសេរីភាពផ្នែកសារព័ត៌មាននិងរងទុកបុកម្នេញពីសំណាក់អាជ្ញាធរអាស៊ីសេរីពិតជាជួបឧបសគ្គយ៉ាងច្រើននៅក្នុងការរកប្រភពប្រព័ន្ធព័ត៌មានរបស់យើងសុទ្ធតែរងការគំរាម អ្នកខ្លះរងការគំរាមកំហែងដល់អាយុជីវិតថែមទៀតផងដោយសារតែព្យាយាមផ្ដល់ព័ត៌មានពិតឲ្យវិទ្យុអាស៊ីសេរីរបស់យើងខាងអាជ្ញាធរវិញមិនត្រឹមតែមិនចង់ផ្ដល់ព័ត៌មានដល់វិទ្យុយើងប៉ុណ្ណោះទេប៉ុន្តែថែមទាំងព្យាយាមបន្សាបភាពទុកចិត្តនៃព័ត៌មានពិតដែលអាស៊ីសេរីខិតខំរាយការណ៍ជូនប្រជាពលរដ្ឋថែមទៀតផងទោះជាស្ថិតនៅក្នុងស្ថានភាពដ៏លំបាកលំបិនយ៉ាងនេះក្តី ក៏អាស៊ីសេរីនឹងមិនបោះបង់ការបដិញ្ញាចិត្តហើយខិតខំពុះពៀស្វែងរកព័ត៌មានពិតឲ្យបានទៅតាមលទ្ធភាពដែលអាចធ្វើទៅបានដើម្បីផ្សាយជូនប្រជាពលរដ្ឋខ្មែរនិងពិភពលោកឲ្យបានជ្រាបអំពីស្ថានភាពជាក់ស្ដែងដែលកំពុងកើតមាននិងដែលត្រូវបានប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនព្យាយាមបិទបាំង បាល់លូនអ្នកនាងជាទីមេត្រីព័ត៌មានស្ដីពីអំពើហិង្សាទៅលើប្រជាពលរដ្ឋតវ៉ាដីធ្លីនៅមិនទាន់អស់នៅឡើយទេសហគមន៍ដីធ្លីនៅតាមបណ្ដាខេត្តមួយចំនួនបានថ្កោលទោសចំពោះសមត្ថកិច្ចដែលបានបង្ក្រាបក្រុមអ្នកតវ៉ាយ៉ាងហិង្សានៅស្រុកស្នួលខេត្តកោះចេះកាលពីថ្ងៃទី8ខែមីនាក្រុមពលរដ្ឋទទួលឲ្យរបបលោកហ៊ុនសែនស្រាវជ្រាវនិងចាប់ជនប្រព្រឹត្តមកផ្ដន្ទាទោសតាមផ្លូវច្បាប់លោកវ៉ែនសុមេតរីកាជ
ដោយសារតែអង្គការអន្តរជាតិនិងអង្គការធរពពន់នៅតែបិទបាងព័ត៌មានអំពីការស្លាប់និងរបួសនៃក្រុមអ្នកតវ៉ាករណីទំនាស់ដីធ្លីនៅខេត្តក្រចេះគឺពួកគាត់នឹងមិនស្ងប់ចិត្តឡើយតំណាងសហគមន៍ដីធ្លីនៅឃុំបឹងប្រាំស្រុកបាវលខេត្តបាត់ដំបងលោកអ៊ុនយ៉ាន់ឲ្យដឹងនៅថ្ងៃទី9មីនាថាពួកគាត់មានការតក់ស្លុតយ៉ាងខ្លាំង ចំណែកឯសហគមន៍ដីធ្លីនៅខេត្តឧត្តរមានជ័យលោកហៅការបង្ក្រាបនេះថាជាអំពើប្រៃផ្សៃមកលើពលរដ្ឋស្លូតត្រង់និងក្រីក្រចឹងទោះបីយ៉ាងណាក៏ដោយបើអាជ្ញាធរមិនធ្វើវាមិនខុសគ្នាពីកន្លែងដែលកើតហេតុមិនសមមិនទេវាអត់ផុតពីខេត្តទេព្រោះអីឆ្នាំ2016មានទុះអាវុធម្ដងទៅហើយចឹងមួយចំនួនខ្ញុំចាំស្ដាប់ខ្ញុំថាឡូវបងប្អូនប្រជាពលរដ្ឋស្ដាប់គេរងចាំគេដោះស្រាយតែឥឡូវពេលដែលដោះស្រាយគេមិនដោះប្រជា
លោកអាអាងទៀតថាបើទោះបីជាការបង្ក្រាបដោយហិង្សាយ៉ាងនេះក្តីពួកគាត់នៅតែបន្តជួបជុំគ្នាដើម្បីតវ៉ាឲ្យអាជ្ញាធរដោះស្រាយរឿងទំនាស់ដីធ្លីរបស់ពួកគាត់ដោយមិនខ្លាចញញើតដែរ โอ้เรื่องสมัติกันยังยังมันได้เปิดเจยังมันเชื่อใจมันดองรู้โดยเฉพาะเรื่องในขนมจิตตะกูลนี้ก็จังได้ล้างจะต่อว่าดอลไข่ไข่แต่จอมดอกสลายไงน่าล้างต่อว่าไงนู่นไอ้ที่เป็นจีเอาอาบบุญนึงสุนีอีไม่เข้าไอ้หมอโจหมอชุกหมอชายก็ยังไอ้ที่จนต่อว่าตื้อก็สงัดตื้อไงน่าล้างจะประดังตื้อไงนู่นไอ้เป็นหมอชุกขลังไอ้ที่เป็นรถเลยทางดอกมันเจี๊ยงเขยิมนี่คืออัดคลาเจ คือล้างต่อว่าเทียดดำใบได้ดำใบชีวิตรู้ในราศีสไรต์ตัวบานตามการสัมผัสตามตัวรสับปีเนี่ยสลบหนึ่งปีสังคมสิเวลได้ละอ่างเคยหัดการอุปกรณ์เพลงถามเมียนมนุษย์สลับหนึ่งระบุมวยจำนวนเตียนปัญญาทอขาดกระเจ๊จนสิกได้ทลายการท่าปุ่มเมียนเนี่ยสลับหนุ่มเตะคือเมียนเนี่ยรองระบุแต่ปีเนี่ยปนนอกดำนางสะกมได้ทลีขาดกันดาลเนี่ยสไรเอื้องสรี สำแดงการขอจัดอย่างครั้งจำพวกอาญาทอคาดกระเจ้ได้บานบัดบางปอดเมียนขนองการบัญญัติมกเลอปวดรอดนี่ทาจิกามันตะตัวขอเตอร์ระบอบอาญาทอ นำดับมันตกในจับบองตื้อสมมกรถทับิบาดักนอนถึงสรงให้ไปตอบเมื่อบอกกดจับพิเทียนกายอย่างไม่ติดตามใส่สบายที่มวยอาญาเธอได้แก่ความที่มเอากดตัวเขาใส่ถึงสรงนุ่งเนียมได้กดที่อาญาเธอตัวบรรทุกในขนมสมมกดักนอนรถทับิบาลรู้ไอ้เอ้ยการสหการมันดันที่ประปอนดอกใจในรถทับิบาล คือกดเถิงเงินกระตับปากกัดตัวเขาเลยปีหลุมดับขณะกรมเจ็ดเราดัดขณะเจ็ดสระเดียงคณีนิดได้สหกรมได้ทะเลในขาดบันตีมินเจย์ลูกเซียนวีเลือกลางถ่ากาปลาอำเภอหังซาบังกราบกรมเนตตอวาดอยสมัติเกตนี้คือเจียมเปอร์โคเคอร์นังดอยอายุติดท้อมกเลือปวดหลอดลูกเซียนวีอาหารเตถากลายปีเมียนกาบังกราบมกเลือปวดหลอดแบบนี้คือรถแต่บัญชีกำหังดาวปูกอดเอาจังตอวากันแต่คลัง ให้ไปใต้ยมมอดเมียนไหลนั่งเว้ยต้องโจ้ในบอกเกย์ให้เธอโกนโตมเพียงมอดเล็กเป็นแต่นั่งเองให้บอกยมมันโตสู้ดำใบนี่เจ้าโกนเจ้าเขียวให้การเรียนโตบอกเนี้ยกูเอาทำไมเอาปากคาได้โกนเจ้าก็เรียนเติร์สบันแกดังเกย์ได้นั่งจังแล้วกูเอาไปยังมันโตสู้ดำใบโกนเจ้าเยอะเต้ดำใบใหญ่เต้ให้ยังมาซ้อมไงมาเต้ยังมาเชียร์ตาปะไตยังผักคล้ายคล้ายก็ยังใจตะคล้ายเต้กูเอามันกาเต้นั่งเนี่ยนอนเปียสมาคมกาเปียสุดมนุษย์อาดฮอก ลูกสังสรรค์การณ์เลิกลางถ่าเรื่องนี้อาญาทอหะเมียนเจตนาบัดบางปอร์เมียนจารันเชียงกาบังหานจีซาเทรณะให้ลูกตะตุยอัยรัฐาภิบาลลูกฮุนเซนบังการคณะกรรมการสลายเชียวอัยเมียนดำลาผิบดำใบจับเนี่ยประพฤติหนึ่งเนี่ยแปะป้อนมาปลอมเตี๋ยตุ่มตามฉบับ การบันนึงเดียวตรมตรเตการเปิดการบันปอนตรมตรได้หรือเต้ให้วิสอมสอบเต้ได้ปราประกำลังปราปวดยังเบอร์เคยด้วยจีโยทีพ้องให้ตือปรากำเพลิงตะการพีขนมหัดกาวนั้นเฮยยังเคยให้ทาการปราประนั้นเยอะนิเตวิธีเพลาฉบับมีตอนดำหนักการปราประหุไทยเนยมันไตรสังคมสิวรูปในอ่างเตียทาประสันบารบอบลูกคนแสน มันสายเชียวจับจนปรบปรดหมกปอนเตียตัวเมียนนำลาเพียบเต้คือเรื่องนี้มันสงบเลยปรัวสหกรมได้ทลีในตามบรรดาแคทไอ้ดังประตูกำหังให้ไอ้ดังเมียนกาตอวาบังกอจะลาจอลในตูเตียงประเทศในไทยขังหมกขยมบาดแวนโซเมตอาซีสไรปีรัตนีวาสินตัน ปัจจุบันนี้จิตติเมตรัยเงียบมาป้อดำเนียนแปะปอนชิมวยหนึ่งสถานอภิสกปรกเพียบระบอบโลกกรรมสคาวิ่งมาดองแนววิเพียนนโยบายประเมียนทาบรรลุกรรมสคาชื่อตรตรมหรือก็สลับในกลองปนตเนียเกียแนวความตรอกแนวปะประชังอาจหนึ่งเหมือนเนื้อสิ่งยมโดยสับทางไงนิตีสอบเปิดได้สหกรมอันตรายเจียดหนึ่งปนเลือนต้อนกรรมเจ้าเจียมันคาน การประเมินนี้โดยซาตาตลาการกัมพูลบานสำหรับบรรทออคุมครัวโลกกรรมสาขาปิดท้ายสกติประมวลขายมีเนียขนมสถานอภิบดายโลกเมียนจุงงือโลกเฮงสกอลรีกาจุมเวงป้อดเมียนนี่นักวิพีนโยบายไว้ขมยโลกห้องวิตูอาอังท้าประพบปรับโลกทาสกติเพียบโลกกรรมสาขาปิดจิจอกซอยคลางโดยการเลิกลางระบอบกรมเมตวีนักขนมสถาปนาการตลาการกัมพูลปิดประกาศเหมือนโลกห้องวิตูวิพีท้ารถท้าพิบ้านนั่งประชมมุกใบจมน้อยประสันบาโลกกรรมสาขาเต้าคลายเจียเนตโตนโยบายตีมวยดาเต้าบานสลับขนมปนทีเนียเกียคือตีมวยประ
ទីពីរគឺគណៈបកសង្គ្រោះជាតិនិងមិនសុខចិត្តនឹងការស្លាប់របស់ប្រធានគណៈបកប្រឆាំងក្នុងពលធនីគារនោះទេនិងទីបីគឺការថ្កោលទោសរួមនឹងការដាក់ទណ្ឌកម្មពេញទំហឹងពីខាងសហគមន៍អន្តរជាតិ ដែលសិនបើសុខភាពគាត់មានបញ្ហាឧទាហរណ៍តែឈឺដល់ការស្លាប់អីនេះគឺថាវាជាកំហុសធ្ងន់ធ្ងរមែនទែនសម្រាប់ជាតិខ្មែរទាំងមូលក៏សិនជាមានការផ្លៀងផ្លត់អីមួយឯងកើតឡើងអីទាំងទៅប៉ុន្តែខ្ញុំព្រោះឃើញថាមើលទៅស្ថានភាពនៃរដ្ឋាភិបាលប្រហែលជាមិនអាចទុកឲ្យលោកគុំសុខាមានបញ្ហាដល់ដល់លោកគុំសុខាមានបញ្ហាដល់រហូតដល់ណាស់ស្លាប់ឬក៏បាត់បង់ជីវិតឬក៏ធ្លាក់ខ្លួនឈឺក្នុងការនឹងមួយដែលធ្ងន
ปะเดซาจำนาสมนากราวคมระบอกกรมเมตวิกาเปียกได้ลกกำสักฮะประตูใบจิกรมเมตวิอาอังทาสกปรีบโกนกระไดเมียนปัญหาตรดตรงคลั้งอาเชียนดอลกรุธนาดอลอายุชีวิตกระไดไล่ในขนมสาวนาการลกจันเจงเมตวิมะเนะขนมจำนาเมตวิกาเปียกได้แตงปรำปีเนะระบอกกำสักฮะเต้าบานพนมเป็นปอดอกสรองสำไรท้าประสนบาลกกำสักฮะเต้าบานสลับขนมปนตินิกีประวัติศาสตร์นังจากรอยระบอกขมากระหอมเมียนเนะโตนโยบายดับบงสลับขนมปนตินิกี ตั้งนานาจีเนตตัวขอเต้าสาวนาการได้ขมิ้นวัดตะเมียนลกกำสักฮะเต้าบานกรมเมตวีตัวตู้ไอเมียนกาอนุญาตไอลกกำสักฮะบานเตอร์เชียบาลจมือโปรโลกเมียนจมือใบประเภทประจำกายคือจมือเลเชียมตึกนมแอมนั่งจมือเกียบสะไซด์ดาวเต้าเตรียมตีไอเมียนกาปีนัดสกปรีบเตียงต่อน กรมเมตวีเลือกลางขนมสาวนากาธาเปรียบเทียบกาปีสมัยมุนทรวงเมียนเนตโตนโยบายสลับขนมปนตินิกีให้ผู้เกี่ยมจังเคยประวัติศาสตร์แบบนี้ต่อติดขนมสมัยปัจจุบันนั่งซาสมัยดอเลงโกนกระไดนกราคมจีบันดอซ้อนนำไปตัวตุลบานกาผีบาลตัวอย่างนักกรมเมตวีกาเปียกระไดไอลกกำสคามันบานรองจำสดับลัตพอลในกาสำไรระบอตลากากัมพูเตกรอยทลายกาจับกรมเมตวีน้อมคเนียดได้เจงกราวองสาวนากาได้มารองจำสดับลัตพอลสำไรอย่างน่าหนุ่ยซาปรเมียนขนมสกนังอุปกรณ์โฆษณา บำเพ็ญการปลดบอลหุ่นแสนจบสายถ่าตลากากำปูประกาศดำเกาซาเลกากาปีดามคายกลุ่มเพื่อระบอสลาโตตกจีบานกาได้ทราบจากกรมมันเจือท่าสกปรีบหลบกำสคาตรดโรมคลังเตจำนายสำนวนระบอกรมเมตวีได้สัวท้าบาลหลบกำสคาสลับขนมกุกนานาจีเนตตัวขอเต้าเจ้ากรมมันบานฉลายตอบหนึ่งสำนวนนิตีปนใต้เกฮะตมปัววีโอดีบานสร้างสำเดย์แนะนอมเปียกระทรวงยุติธรรมหลบจนมาลินอาอังท้าบาลหลบกำสคาสลับขนมปนตินิกีรอดจีเนตตัวขอเต้า แนววิพีในโยบายไว้ขมิ้นหลกฮองวิตูโยธากาอาอาระบอบแนวนอมเปียกระทรวงยุติธรรมปัจจุบันเต้ารูปการวิชีพปัจจุบันเต้าบานดักนอมประดับมุกดอยระบอบหลบหุ่นสายโดยใช้คณะปะการอำนาจเต้าตายตัวตัวคอเต้าเลื่อเรื่องนี้ แนวพิเศษสำลังเมือกาต่อมาคลางคลานังการล้างประสนบาตลากาบรรดาบรรดาอ้อยลกกำสคาสลับขนมปนตินิกีเปิดแม้นพรุ่งนี้ก็ดังท่าตลากาจิพไรมวยระบอรถได้มันไอเกลียดให้เนตได้กอมตรอลกกำสคามันบ้านเชื่อตามกาโฆษณาระบอลหุ่นแสนท่าลกกำสคาบอดเชียดอุตเต อาซีสไรมันอาชมกาเป็นเจ้าปีคางคณะปะประชังบานเตจมพูกาโยเคยระบอแนวพิเศษจมวิ่งสถานอภิษฎสกปรีบระบอลกกำสคาขยมเฮงสกอลอาซีสไรวอชิงตัน บัดขนมสถานอภิษฎได้ลูกกำสคากรมปงแต่เมียนปัญหาสกปรีบทุกตรมบัดนี้มันไตรนอมเปียระบอบลูกคนแสนกาปิดให้ติดดับคายมีเนียมาซำมันนี้บานสดเซนขนมบันไดสังกุมเตเลกรามถ้าบัดลูกกำสคาสลับในขนมปนตะเนียเกียระบอบลูกคนแสนบานแต่ตัวตู้คอเตอร์ตรำแต่ยกสะสอบเตอร์บรรจ๊อหรือกับโบจีตามประเพณีขมายตายปนอหลอกสอกไอซานบันแทนถ้าบัดลูกกำสคาสลับ ลูกกำสคาเต้าใต้จีเนตตัวคอเต้าครูนเองปลุกสลับครูนเองเมียนนาเกตเตอร์สลับจีมวยบัลลูนในนิ่งเตอร์บานสลับปอดเมียนประจำทางไอระบอบวิชูอาซิสไรได้รีบจอมจูนในเชียงบาดมุ่งในเรดปิรัตนีวอชิงตันสหรัฐอเมริกาสมรู้ในนิ่งรองจำสลับสกไดรีกาเซ็งเซ็งเตียนในขนมการปฏิบัติบอยเยิงนิเปิลบันใต้เตียนนี่ ลูกนันเนียงกัญญาในสดับจิตติเมตรัยในขนมกาบสายเจียบันตอตะเตียดนี้ยังขยมเมียนสกไรเรกาปุษดาสดายอัมปีระบายกาสายเจียวระบอบมัจจามันโดลดำใบกาอภิวัตสกอลเราเคยทากัมพูเชียกัมปงเบียนฮาเลพัยบอมนอลกวยกัดสมกอลกรอมกลมรงกับนัดปรุจปะดามสายกระวัดมวยวิทยมวยระบอบจันไฮในจงกัมพูธีลูกนันเนียงหนังบ้านสดับปอดเมียนมันจบส่งเหมือนเจริญลูกนันเนียงสดับกาบสายระบอบยังขยมเจียบันตอได้เมตรัย ในเรกาพุสดาบัลลงนันเองจิตติเมตรัย
មជ្ឈមណ្ឌលដើម្បីការអភិវឌ្ឍសកល Center for Global Development មានមូលដ្ឋាននៅរដ្ឋធានី Washington បានចេញផ្សាយរបាយការណ៍ស្រាវជ្រាវមួយត្រួតពិនិត្យមើលផលប៉ះពាល់នៃបំណុលរបស់មហាអំណាចចិនមកលើប្រទេសកំពុងអភិវឌ្ឍចំនួន 68 ដែលអនុវត្តគម្រោងយុទ្ធសាស្ត្រមជ្ឈតាប្រចាំសតវត្សរបស់ចិនក្រោមគំនិតផ្តួចផ្តើមខ្សែក្រវ៉ាត់មួយវិថីមួយឬហៅថាវិថីសូត្រថ្មីមជ្ឈមណ្ឌលនេះ បានដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជាថាមានហានិភ័យបំណុលគួរឲ្យកត់សម្គាល់បាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមានរដ្ឋរាយការណ៍ព័ត៌មាននេះមជ្ឈមណ្ឌលដើម្បីការអភិវឌ្ឍសកល Center for Global Development ដែលជាស្ថាប័នជំនាញខាងការសិក្សាស្រាវជ្រាវគុណនយោបាយនិងការអនុវត្តរបស់ក្រុមប្រទេសអ្នកមាននិងស្ថាប័នមានឥទ្ធិពលដើម្បីចូលរួមកាត់បន្ថយភាពក្រីក្រនិងវិសមភាពនៅទូទាំងសកលលោករកឃើញថា ប្រទេសកម្ពុជាអាចនឹងបង្កើនការខ្ចីបុលពីប្រទេសចិនកាន់តែខ្លាំងឡើងៗនាពេលអនាគតធៀបទៅនឹងភាគរយនៃបំណុលរដ្ឋសរុបដែលកម្ពុជាជំពាក់បរទេសជាពិសេសក្រោយពេលដែលមហាអំណាចចិនចាប់ផ្ដើមដាក់ចេញនូវគម្រោងអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធយុទ្ធសាស្ត្រក្រោមគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់មួយវិថីមួយឬហៅថាវិថីសូត្រថ្មី គំនិតផ្តួចផ្តើមខ្សែក្រវ៉ាត់មួយវិថីមួយឬហៅថាវិថីសូត្រថ្មីនេះគឺជាមហិច្ឆតាប្រចាំសតវត្សរ៍របស់ចិនដើម្បីពង្រីកឥទ្ធិពលសេដ្ឋកិច្ចភូមិសាស្ត្រនយោបាយនិងវប្បធម៌របស់ខ្លួនស្របពេលដែលចិនកំពុងឡើងគ្រងដំណែងជាមហាអំណាចមួយនៅលើពិភពលោកក្រោមការគ្រប់គ្រងរបស់លោកប្រធាននាយដ្ឋបតីស៊ីជីនពីងចិនបានលាតត្រដាងគំនិតផ្តួចផ្តើមនេះជាលើកដំបូងកាលពីឆ្នាំ 2013ក្រុមហេតផលថាដើម្បីសារភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធសម្រួលការផ្លាស់ប្តូរពាណិជ្ជកម្ម រវាងប្រទេសក្នុងទ្វីបអាស៊ីទៅកាន់ទ្វីបអាហ្វ្រិកនិងអឺរ៉ុបនិងទៅកាន់តំបន់ផ្សេងពីនេះក្នុងពិភពលោកដើម្បីសម្រេចមហិច្ឆតានេះចិនអាចនឹងចំណាយទឹកប្រាក់សរុបរហូតដល់ទៅជិត 100,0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 00,
ដំបន់សេដ្ឋកិច្ចពិសេសពលានយន្តហោះអន្តរជាតិជាដើមដែលគម្រោងទាំងអស់នេះសិតសឹងតែធ្វើឡើងក្រោមរូបភាពជាជំនួយអភិវឌ្ឍនិងកម្ចីបរទេសចិនក៏បានលាតត្រដាងពីផែនការដថានិងជំរុញឲ្យកម្ពុជាអភិវឌ្ឍផ្លូវថ្នល់លបឿនលឿនឲ្យបានប្រវែងពី2200សាមសិបគីឡូម៉ែត្រនៅទូទាំងប្រទេសកម្ពុជាក៏ត្រឹមឆ្នាំ2040ក្នុងតម្លៃជាទឹកប្រាក់ រហូតដល់ទៅជាង20.1លានដុល្លារបើទោះបីជាមជ្ឈមណ្ឌលដើម្បីការអភិវឌ្ឍសកលនេះនៅមិនទាន់ទស្សន៍ទាយថាគម្រោងវិនិយោគក្រោមគំនិតប្រួយផ្ដើមខ្សែក្រវ៉ាត់មួយវិថីមួយប្រកបដោយការតោងចិត្តរបស់មហាអំណាចចិនទាំងនេះអាចនឹងបណ្ដាលឲ្យកម្ពុជាជួបនៅវិបត្តិអសមត្ថភាពក្នុងការសងឬដោះបំណុលជាមួយចិននាពេលអនាគតក៏ដោយក៏មជ្ឈមណ្ឌលស្រាវជ្រាវនេះបានដាក់បញ្ចូលប្រទេសកម្ពុជាទៅក្នុងចំណោមប្រទេសគោលដៅចំនួន20-30
ចំណេះថាកម្ពុជាមិនត្រូវពឹងផ្អែកហួសហេតុពេកទៅលើម្ចាស់បំណុលចិនតែមួយនោះទេព្រោះការនេះអាចនឹងធ្វើឲ្យកម្ពុជាធ្លាក់ចូលក្នុងអន្ទាក់បំណុលវាន់កករបស់ចិនដែលជាហេតុធ្វើឲ្យចិនអាចសម្រេចជោគវាសនាអនាគតរបស់ប្រទេសជាតិជំនួសឲ្យពលរដ្ឋម្ចាស់ស្រុកអ្នកវិភាគគោលនយោបាយការបរទេសនិងជាអ្នកនិពន្ធសិភៅការពឹងផ្អែកលើជំនួយនៅកម្ពុជាវិធីដែលជំនួយបរទេសធ្វើឲ្យលទ្ធិប្រជាធិបតេយ្យទន់ខ្សោយ លោកសាស្ត្រាចារ្យបណ្ឌិតអៀសុផលប្រាប់អាស៊ីសេរីតាមសារលេខទំនិញថាលោកយល់ស្របទៅនឹងការរកឃើញនេះដែលលោកថាជារបបកំហើញសមហេតុសមផលមួយលោកក៏សម្គាល់ថាកម្ពុជាជំពាក់បំណុលចិនសរុបរហូតដល់ទៅ4.3ពាន់លានដុល្លារឬស្មើនឹងជាង 20%នៃផលិតផលក្នុងស្រុកសរុបGDPរបស់កម្ពុជាដែលនេះគឺជាចំនួនដ៏ច្រើនលើសលប់ដែលកម្ពុជាជំពាក់ម្ចាស់បំណុលតែមួយគឺមហាអំណាចចិន យោងតាមទិន្នន័យស្ថិតិបំណុលសាធារណៈកម្ពុជាចេញដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលមិនទាន់ធ្វើបច្ចុប្បន្នភាពនៅឡើយគិតត្រឹមឆមាសទី1ខែកញ្ញាឆ្នាំ2017កន្លងទៅបំណុលសាធារណៈសរុបដែលកម្ពុជាជំពាក់បរទេសសម្រាប់បម្រើឲ្យការអភិវឌ្ឍលើវិស័យហេដ្ឋារចនាសម្ព័ន្ធនិងវិស័យអាទិភាពដទៃទៀតគឺមានចំនួនដល់តែជាង9ពាន់លានដុល្លារក្នុងចំណោមបំណុលសាធារណៈសរុបដែលកម្ពុជាជំពាក់បរទេសនេះបំណុលដែលកម្ពុ
គឺស្មើនឹងដល់ទៅជិត 4000 លានដុល្លារឬស្មើនឹង 42.98% នៃបំណុលរដ្ឋសរុបទាំងមូលដែលកម្ពុជាជំពាក់បរទេសទាំងនេះនៅមិនទាន់រាប់ចូលនៅបំណុលដទៃទៀតដែលវិស័យឯកជនកម្ពុជាជំពាក់ចិនដែលអាចនឹងកើនឡើងដល់ទៅរាប់ពាន់លានដុល្លារបន្ថែមទៀតទិន្នន័យស្ថិតិបំណុលសាធារណៈកម្ពុជាដដែលឲ្យដឹងដែរថាក្រៅពីម្ចាស់បំណុលចិន កម្ពុជានៅជាប់ចំពាក់បំណុលជប៉ុនជាង1000លានដុល្លារកូរ៉េខាងត្បូងជាង680លានដុល្លារព្រមទាំងប្រទេសដទៃទៀតជាសមាជិកក្លឹបប៉ារីសនិងមិនមែនជាសមាជិកក្លឹបប៉ារីសរួមមានដូចជាប្រទេសបារាំងថៃឥណ្ឌាម៉ាឡេស៊ីនិងវៀតណាមជាដើមដោយឡែកសម្រាប់ការខ្ចីបុលជាមួយម្ចាស់បំណុលពហុភាគីវិញកម្ពុជាជំពាក់ធនាគារអភិវឌ្ឍអាស៊ី ADB ជាង2000លានដុល្លារ ធនាគារពិភពលោក World Bank 950 លានដុល្លារនិងមូលនិធិអន្តរជាតិសម្រាប់អភិវឌ្ឍកសិកម្ម IFAD ជាង 125 លានដុល្លារក្រៅពីនេះកម្ពុជានៅជំពាក់បំណុលចាស់ពីសម័យសង្គ្រាមទសវត្សរ៍ទី 70 និង 80 ដែលបច្ចុប្បន្នមិនទាន់ដោះស្រាយរួចសរុបជាង 620 លានដុល្លារបើទោះបីជាកម្ពុជាជំពាក់បំណុលបរទេសជុំទិសយ៉ាងនេះក្តីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានធ្វើការសន្និដ្ឋាន និងអាហាងនៅក្នុងប្រតិបត្តិស្ថិតិបំណុលសាធារណៈរបស់ខ្លួនដដែលនេះថាបែបតាមបទដ្ឋានបច្ចេកទេសអន្តរជាតិស្ថានភាពបំណុលសាធារណៈកម្ពុជាបច្ចុប្បន្នមានចីរភាពនិងមានហានិភ័យកម្រិតទាបឬក្នុងន័យម្យ៉ាងទៀតថាកម្ពុជានៅមានលទ្ធភាពអាចសងម្ចាស់បំណុលបាននៅឡើយហើយក៏នៅអាចបន្តខ្ចីបុលបរទេសបន្ថែមទៀតបានលើសពីនេះទៀត លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី2ខែមីនាកន្លងទៅបានថ្លែងការពារពីស្ថានភាពបំណុលរបស់កម្ពុជានាពេលបច្ចុប្បន្ននេះថាអត្រាបំណុលរបស់កម្ពុជាស្ថិតនៅក្នុងស្ថានភាពដ៏រឹងមាំនិងមិនមានបញ្ហាអ្វីជាដុំកំភួននោះឡើយលោកហ៊ុនសែនថានៅលើពិភពលោកនេះគ្មានប្រទេសណាមួយដែលមិនជំពាក់បំណុលបរទេសនោះទេលោកបញ្ជាក់ថាតាមស្តង់ដារទូទៅនៃអនុបត្តិបំណុលប្រទេសនីមួយៗអាចខ្ចីបំណុលបាន ត្រឹម40%នៃផលិតផលក្នុងស្រុកសរុបGDPខណៈដែលអនុបត្តិបំណុលរបស់កម្ពុជាដែលលទ្ធភាពត្រូវខ្ចីដល់40%នេះកម្ពុជាខ្ចីត្រឹមតែ22%ប៉ុណ្ណោះដែលនេះគិតបញ្ចូលទាំងបំណុលចាស់តាំងពីសម័យសង្គ្រាមទៀតផងប្រទេសខ្លះនៅក្នុងតំបន់របស់យើងជាពាក់គេដល់ទៅ100%ប្រទេសខ្លះដល់ទៅ200%នៃអនុបត្តិបំណុលទៅហើយ ក្នុងពេលដែលអនុបត្តិបំណុលគេឲ្យខ្ចីទៅ30%នៃផលិតផលសរុបសាក់សួរមើលប្រទេសបារាំងសួរប្រទេសបារាំងមើលបើជិះជួនម្នាក់ជាពាក់គេម៉ាស់ជាង 50,000 ដុល្លារអាមេរិកប្រទេសបារាំងពួកប្រជាសៃឡានកូនខ្មែរកើតឡើងភ្លាមជាពាក់គេជាង 200 ប៉ុន្តែអាអ្នកឯងនោះវានៅក្នុងប្រទេសមួយដែលមនុស្សកើតឡើងងាភ្លាមជាពាក់គេជា 80,000 តែវាអត់គិតវាគិតស្មានតែខ្មែរមិនចេះគិត អាមេរិកដូចជាជំពាក់គេដូចជា40000ឆ្នាំជំពាក់គេ40000ឯងយើងទំនឹងប្រមាណរយតែយើងក៏ត្រូវបន្តការគ្រប់គ្រងអត់មានអ្នកណាទៅខ្ចីបុលគេយើងមានច្បាប់របស់យើងចោះអត់ហើយយើងសុខចិត្តធ្វើមុខកាស់បន្តិចចុះសូមមកលោកហ៊ុនសែនបន្តថាបើទោះជាសេដ្ឋកិច្ចកម្ពុជាបានឈានដល់កម្រិតមួយដែលត្រូវខ្ចីលុយពីបរទេសក្នុងអត្រាការប្រាក់ពាណិជ្ជកម្មក៏ដោយ ក៏ប៉ុន្តែដៃគូអភិវឌ្ឍនៅតែបន្តឲ្យកម្ពុជាខ្ចីក្នុងអត្រាការប្រាក់អនុគ្រោះឬហៅម្យ៉ាងទៀតថាឥណទានសម្បទានជាដដែលយ៉ាងណាក៏ដោយផ្ទុយពីការលើកឡើងនិងថ្លែងការពីរបស់លោកហ៊ុនសែននេះលោកសាស្ត្រាចារ្យបណ្ឌិតអៀសផលពន្យល់ថាបើទោះបីជានិរន្តរភាពបំណុលរបស់កម្ពុជាជារួមនៅមិនទាន់អាក្រក់នៅឡើយក៏ដោយក៏ប៉ុន្តែលោកថាកម្ពុជាជំពាក់បំណុលចិនតែឯង ស្មើនឹងខណៈដែលបំណុលដែលកម្ពុជាជំពាក់បរទេសសរុប លោកសាស្ត្រាចារ្យបណ្ឌិតអៀសផលប្រមានថាការនេះអាចនឹងធ្វើឲ្យកម្ពុជាភុងខ្លួនចម្ពាក់បំណុលមហាអំណាចចិនកាន់តែច្រើនមហាសាលចូលក្នុងអន្តរវណ្ណករបស់ចិនហើយជាលទ្ធផលមហាអំណាចចិនអាចក្លាយជាម្ចាស់សម្រាប់ជោគវាសនាអនាគតរបស់កម្ពុជាតែម្ដងឬហៅម្យ៉ាងទៀតថាកម្ពុជាក្លាយជាអាណាខេត្តឬបុត្រសម្ព័ន្ធមួយរបស់មហាអំណាចចិន
ក្រោមរូបភាពជាអ្វីមួយដែលលោកហៅថាជាការដាក់នឹមអាណានិគមត្រួតត្រាក្នុងយុគសម័យទំនើបលោកសាស្ត្រាចារ្យបណ្ឌិតអៀសផលពន្យល់បន្តថាកម្ពុជាមានអនុបាតបំណុល 32%ធៀបនឹងផលិតផលក្នុងស្រុកសរុបGDPក៏ប៉ុន្តែលោកថាអនុបាតបំណុលនេះនឹងខិតគៀតទៅនឹង40%ធៀបនឹងផលិតផលដុលក្នុងស្រុកសរុបដែលជាសញ្ញាប្រកាសអាសន្នប្រសិនបើសេដ្ឋកិច្ចកម្ពុជាជួបនៅបញ្ហាប្រឈមណាមួយដែលនាំឲ្យមានការធ្លាក់ចុះសេដ្ឋកិច្ច ឬប្រសិនបើបំណុលនោះចេះតែការឡើងខ្លាំងទៅខ្លាំងទៅយ៉ាងឆាប់រហ័សពេកពោលគឺការឡើងច្រើនជាងកំណើនផលិតផលក្នុងស្រុកសរុប GDP នោះលោកបន្តថាការកើនឡើងយ៉ាងឆាប់រហ័សនៃការជួបបំណុលគឺអាចធ្វើឲ្យកម្ពុជាមានហានិភ័យដែលជាការគួរឲ្យបារម្ភលោកថាសហរដ្ឋអាមេរិកមានបំណុលជាង 600% ធៀបនឹងផលិតផលក្នុងស្រុកសរុប GDP ក៏ប៉ុន្តែភាគច្រើននៃបំណុលទាំងនេះគឺពលរដ្ឋអាមេរិកនិងជប៉ុនជាអ្នកចាត់ចែងកាន់កាប់និងចាយវាយបំណុលទាំងនោះដោយខ្លួនឯងម្យ៉ាងទៀតលោកថាគ្មាននរណាជឿថាសហរដ្ឋអាមេរិកឬជប៉ុនអាចនឹងមិនមានលទ្ធភាពសងបំណុលដែលប្រទេសនេះបានចំពាក់គេនោះទេដោយសារតែហានិភ័យមានកម្រិតតិចតួចណាស់ខណៈកម្ពុជាធ្លាប់មានប្រវត្តិនៃការហាមប្រាមការចាយវាយប្រាក់កាសដែលនេះ គឺជាមូលហេតុធ្វើឲ្យប្រាក់ដុល្លារត្រូវបានប្រើប្រាស់ជំនួសប្រាក់រៀលនៅក្នុងសេដ្ឋកិច្ចប្រទេសកម្ពុជាលោកសាស្ត្រាចារ្យបណ្ឌិតអៀសផលផ្ដល់អនុសាសន៍ថាប្រសិនបើប្រទេសកម្ពុជាចង់ជៀសផុតពីបញ្ហាហានិភ័យបំណុលនេះហើយប្រសិនបើកម្ពុជាមិនចង់ខ្លាយជាអាណាខេត្តឬបុតសម្ព័ន្ធមួយរបស់ប្រទេសចិននោះទេជាការប្រសើរដែលកម្ពុជាត្រូវធ្វើពិពិធកម្មម្ចាស់បំណុលឬធ្វើការខ្ចីបុលពីម្ចាស់បំណុលចម្រុះដោយម
ប្រទេសសរុបនោះឡើយខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បានលោកនាយកជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមូនារ៉េតសូមជូនព័ត៌មានបញ្ចប់សមាជិកប្រសិទ្ធិអាមេរិកដែលចូលរួមសកម្មនៅក្នុងការផ្ដួចផ្ដើមឲ្យមានសេចក្តីសម្រេចនៅក្នុងប្រសិទ្ធិអាមេរិកដើម្បីដាក់ទណ្ឌកម្មទៅលើរបបលោកហ៊ុនសែនបានបញ្ជាក់ចំហជាថ្មីថាលោកនឹងសមាជិកប្រសិទ្ធិដទៃទៀតនឹងធ្វើយ៉ាងណាឲ្យលោកហ៊ុនសែនទទួលខុសត្រូវចំពោះការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា លោកឌីកដឺបិនសមាជិកប្រសិទ្ធិភាពពីខាងគណៈបកប្រជាធិបតេយ្យបាននិយាយទៅកាន់ប្រជាពលរដ្ឋខ្មែរនិងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅក្នុងពិធីជួបសំណេះសម្ដៅគ្នាមួយជាមួយនឹងប្រជាពលរដ្ឋខ្មែរនៅក្រុងឈីកាហ្គោរដ្ឋអ៊ីលីណយសកាលពីថ្ងៃទី10ខែមីនាម្សិលមិញនេះដោយអះអាងថាខាងប្រសិទ្ធិអាមេរិកពីខាងគណៈបកទាំងពីរគឺគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋនឹងខិតខំធ្វើយ៉ាងណាឲ្
ប្រធានាធិបតីលោកហ៊ុនសែនបាននាំគ្នាដុតរូបទីងមងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបាននាំគ្នាដុតរូបទីងមងរបស់លោកកាលពីថ្ងៃទី10ខែមីនាម្សិលមិញនេះ លោក Bradley Young បានអះអាងនៅតាមបណ្ដាញសង្គម Facebook ថាពិធីដុតរូបទីងមងរបស់លោកហ៊ុនសែននេះគឺចង់បង្ហាញឲ្យលោកហ៊ុនសែនឃើញកាន់តែច្បាស់ថាប្រជាពលរដ្ឋខ្មែរនៅឯនីយសមុទ្រមិនខ្លាចញញើតការគំរាមតាមវាយដល់ផ្ទះនោះឡើយសន្និសីទអន្តរជាតិមួយនៅសាកលវិទ្យាល័យអូស្ត្រាលីស្ដីពីស្ថានភាពនយោបាយដុនដាបនៅកម្ពុជាបានជជែកផលផុស អំពីការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជារបស់របបក្រុងភ្នំពេញសន្និសីទដែលរៀបចំឡើងដោយអង្គការទីហ្វារបស់ឥណ្ឌូនេស៊ីក៏ធ្វើរបាយការណ៍រួមមួយផ្ញើទៅរដ្ឋាភិបាលអូស្ត្រាលីដើម្បីជំរុញឲ្យលោកហ៊ុនសែនដឹកនាំប្រទេសឲ្យវិលមករົບលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញនៅពេលដែលលោកចូលរួមកិច្ចប្រជុំអាស៊ានអូស្ត្រាលីនៅថ្ងៃទី17និងទី18ខែមីនាខាងមុខនោះ លោកនៅនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល 1 ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះ
ចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីក្លៀងក្លៀតឡើយខ្ញុំបាទវ៉ែនសុមេតខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា